លូកាគូចេញមកព្រមមានក្រុម Manchester United កំឲ្យគិតគូរឿងចង់ទិញចូលខ្សែប្រយុទ្ធថ្មីព្រោះហេតុផលសំខាន់មួយរ៉ូមេលូលូកាគូបានធ្វើការព្រមានដល់ក្រុមបេសាច់ក្រហម Manchester United មិនឲ្យចុះហត្ថលេខាលើខ្សែប្រយុទ្ធថ្មីចូលក្រុមបន្ថែមទៀតខណៈវានឹងផ្ដល់ការលំបាកដល់កីឡាករ Anthony Martial និង Mason Greenwood ក៏ដូចជាមិត្តរួមក្រុមរបស់ពួកគេផ្សេងទៀតជាក់ស្ដែងក្រុមបេសាច់ក្រហមបានចំណាយប្រាក់ត្រឹមតែ35លានផោននៅរដូវក្តៅនេះដើម្បីចុះហត្ថលេខាលើកីឡាករ Donny van de Beek ពីក្រុមអាយ៉ាក់តែម្នាក់ប៉ុណ្ណោះបើទោះបីជាពួកគេមានទំនាក់ទំនងជាមួយកីឡាករកំពូលកំពូលផ្សេងទៀតនៅទូទាំងទ្វីបអឺរ៉ុបក៏ដោយមិនតែប៉ុណ្ណោះខ្សែប្រយុទ្ធ Jadon Sancho របស់ក្រុម Borussia Dortmund ត្រូវបានគេយល់ថាជាគោលដៅធំមួយរបស់ក្រុម Manchester United រួមទាំងកីឡាករ Alex Telles Ousmane Dembélé Saul Niké និង Dayot Upamecano ផងដែរយ៉ាងណាមិញក៏មានការលើកឡើងផ្សេងទៀតផងដែរថាគ្រូបង្វឹកលោក Ole Gunnar Solskjaer កំពុងស្វែងរកខ្សែប្រយុទ្ធលេខ9ថ្មីម្នាក់ទៀតផងដែរដោយកំពុងដាក់គោលដៅលើតារាឆ្នាំផុតកុងតារបស់ក្រុម Paris Saint-Germain គឺកីឡាករ Edison Cavani និង Lukaku Jovic របស់ក្រុម Real Madrid រួមទាំងខ្សែប្រយុទ្ធ Harry Kane ផងដែរបើទោះបីជាទម្រង់លេងរបស់ Martial និង Greenwood ហាក់កំពុងមានភាពរីកចម្រើនក៏ដោយដោយឡែក Lukaku ដែលបច្ចុប្បន្នកំពុងប្រកបអាជីពជាមួយ Inter Milan បានគ្រប់គ្រងដល់អតីតមេរួមក្រុមរបស់គេដោយសំណូមពរឲ្យគ្រូបង្វឹកលោក Solskjaer ជៀសវាងការចុះហត្ថលេខាលើខ្សែប្រយុទ្ធថ្មីៗចូលក្រុមបន្ថែមទៀតលើសពីនេះ Lukaku បាននិយាយទៅកាន់កាសែត The Times ថាប្រសិនបើអ្នកទិញខ្សែប្រយុទ្ធថ្មីម្នាក់ទៀតតើអ្នកនឹងធ្វើអ្វីជាមួយ Anthony គាត់នឹងមិនមែនជាខ្សែប្រយុទ្ធលេខ9នៅឯក្លឹបដ៏អស្ចារ្យមួយនេះបានទេអ្នកអាចផ្ដល់ឱកាសឲ្យគាត់ដូចអ្វីដែលអ្នកធ្លាប់ធ្វើកាលពីរដូវកាលមុនដើម្បីបញ្ជាក់ពីអ្វីដែលគាត់នឹងអាចផ្ដល់ឲ្យជាជាងការនាំយកសមាជិកថ្មីមកបន្ថែមទៀតដែលអាចនឹងប៉ះពាល់ដល់កីឡាករនៅក្នុងក្រុមទាំងមូលបាសេឡូណាអស់សង្ឃឹមនៅក្នុងការតាមទិញកីឡាករគោលដៅមួយរូបត្បិតភាគីម្ខាងទៀតមិនរវីរវល់ជាមួយខ្លួនក្រុមអ្នកមានបុណ្យ FC បាសេឡូណាហាក់អស់សង្ឃឹមនៅក្នុងការតាមទិញកីឡាករគោលដៅមួយរូបព្រោះក្រុមអាណាព្យាបាលហាក់ដូចជាមិនអើពើជាមួយនឹងសំណើដែលក្រុមបានដាក់ទៅទាល់តែសោះខណៈកីឡាករគោលដៅរូបនោះគឺកីឡាករអេរិកកាស៊ីនៃក្រុមមេឃៀវ Manchester Cityគួររំលឹកថាក្រុមបាសេឡូណាធ្លាប់ដាក់សំណើដែលគិតជាសាច់ប្រាក់ប្រមាណ15លានអឺរ៉ូសម្រាប់ទិញខ្សែការពារវ័យក្មេងរូបនេះពីក្រុម Manchester City តែត្រូវបានបដិសេធភ្លាមៗបើទោះបីជាបច្ចុប្បន្នតម្លៃខ្លួនរបស់កីឡាករអេស្ប៉ាញនៅលើទីផ្សារដោះដូរកីឡាករមានត្រឹមតែ10លានតិចតួចប៉ុណ្ណោះការដោះដូរហាក់មិនអាចកើតមានឡើងបានឡើយខណៈទីផ្សារដោះដូរកីឡាករគៀដល់ថ្ងៃបិទទ្វារតែវាអាចទៅរួចប្រសិនបាសេឡូណាអាចចាយលុយច្រើនជាងនេះបន្តិចស្របពេលដែល Manchester City បន្ថយតម្លៃខ្លួនកាស៊ីបន្តិចដាវីនិយាយថាកីឡាករក្រុម Bayern Munich អន់ចិត្តជំនួស Lewandowski ដែលរូបគេមិនអាចសម្រេចក្តីស្រមៃមួយនេះបានអាល់ហ្វូនសូដាវីបាននិយាយថាកីឡាកររបស់ក្រុម Bayern Munich ហាក់មានក្តីអាក់អន់ចិត្តដែលខ្សែប្រយុទ្ធ Robert Lewandowski បានបាត់បង់ឱកាសនៅក្នុងការឈ្នះពានរង្វាន់ Ballon d'Or លើកដំបូងក្នុងអាជីពរបស់គេនៅឆ្នាំនេះជាក់ស្ដែងពានរង្វាន់ Ballon d'Or នៅឆ្នាំនេះត្រូវបានគេសម្រេចចាត់រំសាយចោលដោយសារតែការរីករាលដាលនៃវីរុស COVID-19ខណៈពេលដែល Lewandowski ត្រូវបានគេយល់ថាគឺជាកីឡាករដែលមានភាគរយខ្ពស់ជាងគេសម្រាប់ការឈ្នះពានរង្វាន់លក្ខណៈបុគ្គលដ៏ល្បីល្បាញមួយនេះក្រោយពីមានទម្រង់លេងដ៏អស្ចារ្យមិនតែប៉ុណ្ណោះខ្សែប្រយុទ្ធវ័យ32ឆ្នាំរូបនេះបានជួយឲ្យក្រុម Bayern Munich ឈ្នះពានរង្វាន់ជាច្រើនសម្រាប់រដូវកាល2019-2020រួមបញ្ចូលទាំង Bundesliga DFB Pokal និង Champions Leagueគណៈដេលីវិនដូស្គីក៏ជាកីឡាករដែលអាចសុទ្ធបញ្ចូលទីបានច្រើនជាងគេនៅក្នុងព្រឹត្តិការណ៍ទាំងនេះផងដែរដោយមាន55គ្រាប់ក្នុងចំណោម47ប្រគួន
យយ៉ាងណាមិញដោយបានមើលឃើញពីភាពខកចិត្តទាំងនេះដាវីបាននិយាយប្រាប់ទៅកាន់ Bondelica Official Channel ថាលីវ៉ាន់ដូស្គីគឺជាកីឡាករម្នាក់ដែលសុទ្ធបញ្ចូលទីដើម្បីការកំសាន្តហើយគាត់ក៏ជាកីឡាករល្អបំផុតមួយផងដែរអ្វីដែលជារឿងអាក់អន់ចិត្តខ្លាំងបំផុតសម្រាប់ពួកយើងគឺគាត់មិនអាចទទួលបានឱកាសឈ្នះពានប៊ឡុនដ័រនៅឆ្នាំនេះព្រោះពួកគេត្រូវបានរំសាយចោលគេបន្តទៀតថាឆ្នាំនេះគឺជាឆ្នាំរបស់គាត់ព្រោះគាត់បានឈ្នះអ្វីៗគ្រប់យ៉ាងជាមួយក្លឹបខណៈគាត់ក៏ជាអ្នករកគ្រាប់បាល់ច្រើនបំផុតរួមទាំងកីឡាករល្អបំផុតផងដែរមិត្តរួមសញ្ជាតិស៊ុយអេរ៉េសមួយរូបនិងអវតមានពេលប្រកួតវគ្គជម្រុះដណ្ដើមកៅអី Welcome ការប្រកួតដណ្ដើមកៅអីសម្រាប់លេងនៅព្រឹត្តិការណ៍លំដាប់ថ្នាក់ពិភពលោក World Cup រវាងក្រុមអ៊ុយរ៉ាហ្គាយនិងក្រុមឆេលីនឹងត្រូវធ្វើឡើងនៅរយៈពេល5ថ្ងៃខាងមុខទៀតតែកាលពីពេលថ្មីៗនេះស្រាប់តែគ្រូបង្វឹកក្រុមជម្រើសជាតិអ៊ុយរ៉ាហ្គាយបែរជាទម្លាយថាការប្រកួតខាងលើនឹងមិនមានវត្តមានរបស់អតីតតារាឆ្នើម Paris Saint-Germain Edinson Cavani នោះទេខណៈមូលហេតុដែលធ្វើឲ្យខកខានការប្រកួតនោះគឺដោយសារចាប់តាំងពីដើរចេញពីទឹកដីបារាំងខាវានីនៅមិនទាន់ចូលទីលានប្រកួតនៅឡើយទេដូច្នេះលោកត្រូវការពេលវេលាវឹកហាត់ច្រើនជាងកីឡាករដទៃប្រាប់ទៅកាន់សារព័ត៌មាន Mario Rebolo ដែលជាជំនួយការគ្រូបង្វឹកនិយាយថាពួកយើងសុទ្ធតែដឹងថាខាវានីត្រូវការវឹកហាត់ច្រើនជាងអ្នកដទៃដើម្បីពង្រឹងកាយសម្បទារបស់គាត់ត្បិតរយៈពេលកាលកន្លងមកគាត់អខានវឹកហាត់ជាច្រើនខែព្រោះតែបញ្ហា COVID-19 គួរបញ្ជាក់ផងដែរថាខ្សែប្រយុទ្ធវ័យ33ឆ្នាំធ្លាប់បានបង្ហាញខ្លួនក្នុងនាមជាកីឡាករនៃក្រុមជម្រើសជាតិអ៊ុយរ៉ាហ្គាយបាន116ប្រកួតហើយរកបាន50ក្រមសម្រាប់ក្រុមជម្រើសជាតិថែមទៀតផងស្ងាត់ស្ងាត់រៀលម៉ាឌ្រីតចូលរួមប្រជែងដណ្ដើមយកកីឡាករគោលដៅរបស់ក្រុមអាសណលមុនពេលទីផ្សារបិទទ្វារយោងតាមសេចក្តីរាយការណ៍ចុងក្រោយមួយបានបង្ហាញថាក្រុមអធិរាជសរៀលម៉ាឌ្រីតចាប់ផ្ដើមចូលរួមប្រកួតប្រជែងដើម្បីចុះហត្ថលេខាលើកីឡាករអោសេមអ៊ូដែលជាកីឡាករគោលដៅធំមួយរបស់ក្រុមកំភ្លើងធំអាសណលជាក់ស្ដែងខ្សែបម្រើរូបនេះត្រូវបានគេរាយការណ៍ថាបានភ្ជាប់ទំនាក់ទំនងយ៉ាងខ្លាំងក្នុងការផ្លាស់ប្ដូរទៅកាន់ក្រុមអាសណលប៉ុន្តែក្លឹបនៅអង់គ្លេសមួយនេះត្រូវបានបរាជ័យក្នុងការធ្វើកិច្ចព្រមព្រៀងមួយនេះឲ្យកើតមានឡើងបន្ទាប់ពីមិនអាចបំពេញតាមការស្នើសុំតម្លាយខ្លួនពីសំណាក់ក្រុមលីយ៉ុងបានហើយចំពោះការចង់ដកខ្លួននេះហាក់បានផ្ដល់ឱកាសដល់ក្រុមយក្សឡាលីការៀលម៉ាឌ្រីនចូលរួមដណ្ដើមប្រជែងយកកីឡាករសញ្ជាតិបារាំងរូបនេះមុនពេលដែលទីផ្សារដោះដូរកីឡាករត្រូវបានបិទទ្វារនាពេលដ៏ខ្លីខាងមុខនេះមិនតែប៉ុណ្ណោះវាត្រូវបានគេរាយការណ៍ទៀតថាគ្រូបង្វឹកលោកស៊ីណេឌីនស៊ីដានគឺជាអ្នកផ្ដួចផ្ដើមគំនិតនៅក្នុងការចុះហត្ថលេខាលើកីឡាករដែលកំពុងលេងឲ្យក្រុមជម្រើសជាតិបារាំងអាយុក្រោម21ឆ្នាំរូបនេះបន្ទាប់ពីបានមើលឃើញពីសមត្ថភាពរបស់អស្ចាររបស់គេហើយថែមទាំងបានត្រៀមផ្ដល់ជូនតំណែងធំមួយសម្រាប់អ៊ូវ៉ាផងដែរបើសិនជារូបគេយល់ព្រមផ្លាស់ប្ដូរមកកាន់ទឹកដីបឺណាប៊ូ